ក្នុងផ្ទះសំណាញ់គឺយើងដាំបានពេញមួយឆ្នាំបើក្រៅផ្ទះសំណាញ់គឺអត់បានពេញមួយឆ្នាំទេតែមានភ្លៀងធ្លាក់ច្រើនគឺអត់ធ្វើនៅក្នុងផ្ទះសំណាញ់គឺចំណេញច្រើនសំខាន់បំផុតគឺចំណេញទៅលើហៅថាបន្លែយើងវាមានសុវត្ថិភាពទីផ្សារមិនខ្វះទេគេមកយកដល់ផ្ទះបើថារឿងថ្ងៃដែលខ្ញុំធ្វើកើតនេះបានទាំងសងគេបានទាំងហូបចុកយាយតាគ្រប់គ្រាន់ហើយ។ បើនិយាយពីរឿងដើមតែនិយាយចង់ស្រក់ទឹកភ្នែកដំបូងពុកខ្ញុំអោយមេគូមួយទៅខ្ញុំគិតធ្វើការសំណងខ្ញុំនៅផ្ទះតាមបន្លែមើលគូនោះអីទៅហើយក៏ធ្វើស្រែយើងជំនាន់មុនអត់មានជីទេតែក៏វាហូបមិនគ្រប់អត់អង្គហូបអត់អុយហើយធ្វើខ្ទមរស់នៅជាគ្រួសារទៅដល់ពេលយូរយូរទៅក៏ឲ្យវាក៏ធ្វើសំណោះផងខ្ញុំនៅផ្ទះដាំដល់ពេលយូរមើលទៅប្រំកើតឲ្យវាឈប់ធ្វើសំណងមកនៅផ្ទះដាំបន្លែជាមួយប្រពន្ធអត់មានគូអាធំធំព្យូនៅបែបប្តីប្រពន្ធកាប់ដាំយើងរែកស្រោចប្តីមិនរែកប្រពន្ធមិនរែកទៅរហូតមកបានមានអង្គការគេចុះបរិញ្ញាបង្កើតសហគមន៍សហអុយអង្គការអាដារីដាគេបង្កើតជាក្រុមសំតូចតូចបង្កើតសហគមន៍ខ្ញុំក៏ចូលរួមគេរហូតតើខ្ញុំដូចតែឯងទៅរៀនខ្ញុំចេះដូចថាគេបង្កើតបច្ចេកទេសដាំនោះខ្ញុំចេះតែដាំពីខ្នាតតូចរហូតខ្នាតធំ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 រហូតដល់ទិញម៉ាស៊ីនទឹកឈប់ស្រោចរួចឈប់អាស្រោចអានេះរួចហើយឲ្យវាទិញម៉ាស៊ីនទឹកតើប្រទៀតមកមានអង្គការ Highway គេជួយខ្ញុំមកកលែងរៀបប្រពន្ធទឹកដាំពីងពោះដាំទ្របអុយទៅប្រទៀបមកក៏ពួកសហគមន៍ពួកអង្គការដារីដាងគេបង្កឹបបច្ចេកទេសរហូតមកខ្ញុំដាំច្រើនពេញទៅខ្ញុំមានលុយសំបានខ្លះនឹងសហគមន៍ខ្ញុំសំប្រាក់បានធ្វើផ្ទះធ្វើអុយទៅលុយដែលធ្វើផ្ទះនេះយើងមិនមែនថាមួយឆ្នាំពីរបីឆ្នាំបានមកធ្វើទេណាដល់ពេលរហូតឡើងកូនធំរៀនថ្នាក់ពេល8បុទី10ទីអុយប្រាប់កូនថាបើកូនរៀនដល់សកលដល់អុយម៉ែឪនេះមានប្រាក់ឲ្យកូនរៀនហើយអត់ធ្វើផ្ទះទេបើសិនណាកូនរៀនដល់ទៅថ្នាក់នោះប្រាប់កូនទាំង3ប្រុស2ស្រី1ដល់ពេលកូនគេឈប់រៀនអស់ខ្ញុំថាធ្វើផ្ទះទៅខ្ញុំមើលទូរស័ព្ទផងខ្ញុំមើលទូរស័ព្ទខ្ញុំឃើញខ្ញុំគួរចង់បានដល់ពេលសហគមន៍គេស្នើខ្ញុំក៏សុំគេយកណែទៅគេប្រាប់ថាខ្លួនឯង60%ណាគួរយកក៏អត់ទៅថាមុំយក2ម៉ាក់យក2ដល់កូនខ្ញុំក៏វាព្រមនេះបានប្តីនោះគេយក2គេខ្ញុំយក2អា60%ខ្ញុំថាខ្ញុំខ្ចីអង្គការទៅគេមានអង្គការសម្រាប់ឲ្យយើងខ្ចីអង្គការគេចុះមកសម្រាប់កសិករយើងអ្នកក្រៃក្រខ្ចីគេការថោកទៀត0.58ប៉ុន្តែគេឲ្យតែយើងអ្នកយកផ្ទះសំណាញ់ទេណាបើផុតពីនោះគេអត់ឲ្យទេអ្នកណាយកផ្ទះសំណាញ់គេឲ្យក្នុងផ្ទះសំណាញ់គឺយើងដាំបានពេញមួយឆ្នាំបើក្រៅផ្ទះសំណាញ់គឺអត់បានពេញមួយឆ្នាំទេតែមានភ្លៀងធ្លាក់ច្រើនគឺអត់ធ្វើនៅក្នុងផ្ទះសំណាញ់គឺចំណេញច្រើនចំណេញសំខាន់បំផុតគឺចំណេញទៅលើហៅថាបន្លែយើងវាមានសុវត្ថិភាពវាមិនសូវប្រើប្រាស់ថ្នាំពុលទេអានេះវាចំណុចដែលខ្លាំងបំផុតនៅក្នុងផ្ទះសំណាញ់ខ្ញុំមានដាំស្ពៃចង្កឹះខាត់ណាផ្កាខៀវហើយនឹងខ្ទឹមពេលឥឡូវនេះណា ប៉ុន្តែវាមិនសូវកើតទេព្រោះខ្ញុំដាំតាំងពីខេប្រសាមកដែលវាទឹកវាជូរជន់ទៅផ្ទះស្នាញ់ខ្ញុំវារៀងទាបតែវាជូរខ្លាំងអត់សូវកើតទេប៉ុន្តែបើសម្រាប់ចាប់ពីខេនេះទៅប្រហែលជាវាទទួលផលបានល្អគ្រឿនអូទីផ្សារខ្វះទេគេមកយកដល់ផ្ទះតែមុខទៀតខ្ញុំមិនដេញទេក្រែងតែខ្ញុំឈឺខ្ញុំស្កាត់ពីអ្នកតានោះមិនដេញទេណាបើថារឿងថ្ងៃដែលខ្ញុំធ្វើកើតនេះបានទាំងសងគេបានទាំងហូបចុកយាយតាគ្រប់គ្រាន់ហើយ។